សម័យថានៅក្នុងលំហអាកាសមានម៉ាស៊ីនបូមធូលីដ៏ធំមួយដែលមានកម្លាំងមហាសាលក្នុងការចាប់យកនូវវត្ថុសាប់បែបយ៉ាងចូលទៅក្នុងខ្លួនរបស់វាវាមានសមត្ថភាពនៅក្នុងការស្រូបយកផ្កាយភពក៏ដូចជាព្រះច័ន្ទបានយ៉ាងងាយវត្ថុនេះអ្នកវិទ្យាសាស្ត្របានឲ្យឈ្មោះថាប្រហោងខ្មៅតើអ្វីទៅគឺជាប្រហោងខ្មៅប្រហោងខ្មៅឬជាភាសាអង់គ្លេសហៅថា Black Hole នោះគឺជាវត្ថុដែលមានដង់ស៊ីតេធំមួយដោយសារតែសម្ពាធដែលបានសង្កត់ទៅលើផ្កាយដែលមានទំហំធំជាងព្រះអាទិត្យរហូតទៅដល់3ដងឬធំជាងនេះឲ្យមានទំហំត្រឹមតែទីក្រុងមួយតែប៉ុណ្ណោះប្រហោងខ្មៅគឺជាវត្ថុឬជាចំណុចនៅក្នុងលំហដែលមានកម្លាំងទំនាញមហាសាលដែលសម្បីតែពន្លឺក៏មិនអាចគេចចេញពីវាបានឡើយវាមានភាពគ្រោះថ្នាក់សម្រាប់វត្ថុសពបែបយ៉ាងនៅក្នុងអវកាសប៉ុន្តែវាគ្របដណ្ដប់នៅក្នុងទំហំមួយតូចតែប៉ុណ្ណោះសម្រាប់ប្រហោងខ្មៅអាចមានទំហំតូចឬធំទៅតាមប្រភេទរបស់វានីមួយនីមួយអ្នកវិទ្យាសាស្ត្របានធ្វើការសន្និដ្ឋានថាវាអាចមានទំហំតូចស្មើនឹងមួយអាតូមហើយប្រហោងខ្មៅខ្លះទៀតមានម៉ាស់ធំប្រមាណជា20ដងនៃព្រះអាទិត្យរបស់យើងត្រូវបានគេស្គាល់ថា Stellar Black Hole លើសពីនេះទៅទៀតប្រហោងខ្មៅខ្លះមានទំហំរហូតទៅដល់1លានដងនៃព្រះអាទិត្យរបស់យើងហៅថា Supermassive Black Hole ដែលស្ថិតនៅចំកណ្ដាលនៃ Galaxy ទាំងអស់រួមទាំង Galaxy Milky Way របស់យើងផងដែរប្រហោងខ្មៅអាចកើតមានឡើងក្រោយពេលនៃការស្លាប់របស់ផ្កាយដែលមានទំហំធំនៅពេលដែលផ្កាយនោះជិតអស់នៅថាមពលវាបានធ្វើឲ្យមានការផ្លាស់ប្ដូរនៅក្នុងអាតូមអ៊ីដ្រូសែនដែលធ្វើឲ្យអាតូមអ៊ីដ្រូសែននោះរលាយចូលគ្នាបង្កើតបានជាធាតុថ្មីគឺអេលីយូមហើយបន្តការរលាយចូលគ្នាជាបន្តបន្ទាប់ក្លាយទៅជាធាតុដែលមានម៉ាសអាតូមធំរហូតដល់ក្លាយទៅជាលោហៈហើយនៅពេលដែលថាមពលនៃផ្កាយមិនគ្រប់គ្រាន់ផ្នែកខាងក្រៅរបស់ផ្កាយនោះនឹងបាក់ស្រុតទៅចំចំណុចកណ្ដាលរបស់វាហើយនឹងផ្ទុះឡើងបង្កើតបានជា Supernova ចុងបញ្ចប់វានឹងក្លាយខ្លួនទៅជា Stellar Black Hole បើយោងតាម Harvard Smithsonian Center for Astrophysics បានបញ្ជាក់អំពីចំនួននៃ Stellar Black Hole នេះថាមានប្រមាណជា100លាននៅក្នុង Galaxy Milky Way របស់យើងសម្រាប់ Supermassive Black Hole វិញវាកើតមានស្របពេលនៃការកកើតនៃ Galaxy ផងដែរតាមរយៈការរួមបញ្ចូលគ្នានៃប្រហោងខ្មៅដែលមានទំហំតូចចាប់ពី2ឡើងទៅប្រហោងខ្មៅត្រូវបានបែងចែកចេញជា3ស្រទាប់គឺផ្នែកខាងក្នុងនិងផ្នែកខាងក្រៅនៃ Event Horizon និង Singularity Event Horizon គឺជាបរិវេណនៃមាត់ប្រហោងខ្មៅដែលជាកន្លែងដែលពន្លឺបានបាត់បង់សមត្ថភាពនៅក្នុងការគេចចេញពីប្រហោងខ្មៅរីឯ Singularity គឺជាកន្លែងនៃការប្រមូលផ្ដុំម៉ាស់របស់ប្រហោងខ្មៅការសិក្សាទៅលើទីតាំងប្រហោងខ្មៅវិញគឺជួបប្រទះនូវផលវិបាកយ៉ាងខ្លាំងពីព្រោះយើងមិនអាចធ្វើការសង្កេតវាដោយផ្ទាល់បានឡើយអ្នកវិទ្យាសាស្ត្រអាចកំណត់ទីតាំងរបស់វាតាមរយៈការសិក្សាទៅលើចលនានៃផ្កាយនិងវត្ថុផ្សេងផ្សេងដែលនៅក្បែរវានោះថាតើវាមានចលនាយ៉ាងដូចម្ដេចវាធ្វើការហោះកាត់ជុំវិញឬក៏ចរជុំវិញពីព្រោះនៅពេលដែលផ្កាយស្ថិតនៅក្បែរប្រហោងខ្មៅនោះវានឹងបង្កើតបានជាថាមពលមហាសាលដែលធ្វើឲ្យយើងអាចសង្កេតឃើញតាមរយៈកែវយឹតនិងផ្កាយរណបទោះបីជាយ៉ាងណាផែនដីរបស់យើងគឺមានសំណាងល្អខ្លាំងណាស់ដែលព្រះអាទិត្យរបស់យើងមិនមានម៉ាស់ធំគ្រប់គ្រាន់ក្នុងការคลายខ្លួនទៅជាប្រហោងខ្មៅបានឡើយដូចនេះការស្វែងយល់អំពី3សាច់អវកាសមួយនេះគឺជារឿងសំខាន់នៅក្នុងការស្វែងយល់អំពីចក្រវាឡក៏ដូចជាការកិច្ចខ្លួនឲ្យផុតពីគ្រោះមហន្តរាយផ្សេងៗដែលអាចមើលមិនឃើញសម្រាប់វីដេអូក្រោយយើងនឹងធ្វើការស្វែងយល់ថាតើប្រសិនបើមនុស្សម្នាក់បានធ្លាក់ចូលទៅក្នុងប្រហោងខ្មៅនឹងមានអ្វីកើតឡើងចំពោះរាងកាយរបស់គេដូច្នេះកុំភ្លេចចុច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗ